អាពីនេះចុះអាខ្លោចវាជិះម៉ូតូហើយយំស្អីគេអញអត់យល់ វាឈឺថ្មិញតែពេលប្រាប់វិធីសាស្ត្រថែទាំថ្មិញលេជិះម៉ូតូទៅបាត់ ហើយប្រាប់វាថាវិធីថែទាំថ្មី ឲ្យថ្មិញមួយថ្ងៃ3ដង ហើយចុះពួកឯងញញថ្មិញមើល អូយជឺថ្មិញហ่ะលោកអើយលោកបាក់ធំខ្ញុំចង់អាច được ប្រើលទ្ធផលអីត្រូវឯងឆ្នាំដល់ថ្មិញដល់រាល់ថ្ងៃឯងនៅឈឺនេះអើបាក់ដល់បាយអើយម៉ែ ហើយកាលនេះគេអាមួយសេតសេតមែនដល់អាណាងាប់ មានអាណាងាប់ទេតែថ្មិញអញវាចង់ងាប់វាឈឺ ឥឡូវប្រែមួយហើយចង់បាត់ឈឺថ្មិញអត់ អីទៅម៉េចហ៎ ហើយធ្វើដូចពួកអញហើយមើលថ្មិញអញធ្វើអាភ្លុចដូចគ្នាចឹងមួយថ្ងៃយើងដោះថ្មិញ3ដងហើយធ្វើភ្លុចហើយដោះថ្មិញបានដង 3ដងមើលព្រឹកម្ដងហើយថ្ងៃម្ដងហើយពេលយប់យើងហូបបាយម្ដង អើឯមើលអញមួយថ្ងៃដល់ថ្មិញតែម្ដងនឹងភ្ញាក់ពីដេកអញចាដល់តែម្ដងនឹងនេះចង់បានឈឺអើយ ខ្ញុំមើលថ្មិញពួកអញស្អាតស្អាតអត់ចេះឈឺថ្មិញទេតាំងពីតូចមកអត់ចេះឈឺថ្មិញទេ ប្រើផលិតផលអីគេហ៎ មានប្រើលទ្ធផលឲ្យធម្មតាធម្មតាដូចគេ ឯធម្មជាតិចុយជើងម៉ែអាជើងម៉ែញ៉ាញ៉ា អញយកអំបិលដាក់ក្នុងអាចារ្យរូបមេរូប ចុយណែតែខកអញជឺថ្មិញហ៎ មែនតែមើលថ្មិញពួកអញអត់ដែរចេះឈឺទេតាំងពីតូចមកមិនចេះឈឺមកធម្មជាតិមក ហើយមើលមិញអញអត់មានអីហ៎ជឺហ៎ ហ្នឹងថ្ងៃនោះម្ដង3នោះ3ដងលែងឈឺហើយ Okay. ហើយពីណាដែរជឺមិញមែនតើមែន អត់ដែរឈឺទេហើយជឿសួរភ្លុយអត់ អើយបាក់ដល់អើ អាដែរមិញអូម្ដងដែរឈឺ តាំងពីតូចមកអត់ដែរឈឺទេ មិញសុខភាពមិញអញល្អមក ចុះមិនថ្មិញអញងាប់ដែរចុះ ចុះបែរនោះថ្មិញម្ដងហើយនោះ3ដងហើយលេងអីហើយតែមើលថ្មិញអញដល់មួយថ្ងៃ3ដងថ្មិញល្អហើយលយទេមើលនេះអាភ្លុយញញវាមើលហើយលយ អាដែរឈឺមិញអញពីមិញ អាធម្មជាតិមក ធម្មជាតិណា ដូចហ៎ដោះថ្មិញមួយថ្ងៃម្ដងបើដោះ3ដងលេងអីហើយ ថ្មិញពួកឯងដល់ថ្មិញថ្ងៃ3ដងក៏សុខភាពបាត់អីស្អត់អល់អល់ម៉ែមើលថ្មិញអី ហើយមើលថ្មិញលយមកហើយលើស្អាតមួយថ្ងៃនោះថ្មិញ3ដង ហើយហើយដោះរូថ្មិញថ្ងៃ3ដងហ្នឹងហើយថ្មិញក្រាលហើយតាណាអស់ហើយ ហើយដឹងវាបាត់ស្អាតអីអត់យើងរស់មួយថ្ងៃ3ដងទៅពេលរស់យូរទៅវាបាត់ថ្មិញមួយអញបើឆ្ងល់ដែរណា ចាក់ធ្វើអាជ្រះហ្នឹងប៉ងបាក់ផង អញ្ញាថ្មិញពួកឯងដោះដល់ឡើងបាក់មក ហើយយកក្បួនតាមអញដល់ថ្មិញមួយថ្ងៃ3ដងថ្មិញឡើងល្អ អើយខ្ញុំសុំខ្លាចអើយខ្ញុំអត់យកតាមទ្រឹស្ដីរបស់លោកទី2ទេខ្ញុំទៅរកពេទ្យហើយអាចដោះឡើងឈូថ្មិញអាណាហ៊ានតា អាភ្លុចអាហ្នឹងកើតអីគេវាឈឺថ្មិញដល់ពេលយើងប្រាប់វិធីសាស្ត្រថែទាំថ្មិញដាក់ជើងតទៅបាត់ ដឹងវា អេអាពីនេះចុះអាខ្លោចវាជិះម៉ូតូហើយយំស្អីគេអញអត់យល់ វាឈឺថ្មិញដល់ពេលប្រាប់វិធីសាស្ត្រថែទាំថ្មិញលេជើងតទៅបាត់ ហើយហើយប្រាប់វាថាវិធីថែទាំថ្មី ឲ្យថ្មិញមួយថ្ងៃ3ដង ហើយចុះពួកឯងញញថ្មិញមើល អានោះមិនទៀតហើយ ខុស មួយទៅនោះអាមួយទៅនេះ មិនបាច់វាមិនយើងល្អខ្លាំងណាមិនវាសើច មិញពួកយើងល្អល្អមកគាត់ហ្នឹងភ្លឺមកប្រាប់អត់ស្ដាប់